កុំឆ្លោះគ្នាណា សូមឲ្យកូនប្រុសកូនស្រីនឹងឯងរកស៊ីមានបានទៅជាជុំណាកូនណា ចេះមើលថែគ្នារហូតដល់ចាស់កោងខ្នង បាយខុនណាយកចងដៃ អំបងអំបងបីសរសៃចងដៃអើយឲ្យកូនណាណាណាថ្លៃណាចងដៃ កូនប្រុសកូនស្រីទាំងពីរឆាប់មានកូនចៅពេញផ្ទះឲ្យម៉ាក់ពោណា រកស៊ីមានបានតិចតិជុំណាកូនណា ណែមើលពួកគេចោះសំគ្នាណាស់ អង្គុយអាយទាំងគូលោកអើយអង្គុយអាយ សូមជូនពរអ្នកទាំងពីររកស៊ីមានបាន អង្គុយអាយទាំងគូ សូមទេវតាជួយថែរក្សាពួកគេផងចុះ ឈឺណាស់អ្នកគ្រូ សូមជូនពរនាងឲ្យបានសេចក្តីសុខ ឈឺណាស់អ្នកគ្រូពេទ្យ ត្រង់តិចទៅហើយធម្មតា អូ ហើយវែងទៅមើលអត់វែងណាកូន សូមជូនពរដល់អ្នកទាំងពីរឲ្យរកស៊ីមានបានតិចតិជុំចេះមើលថែគ្នារហូតដល់ចាស់កោងខ្នងកុំឆ្លោះគ្នាឲ្យសោះត្រូវចេះយោគយល់គ្នាចាប់ពីពេលនេះតទៅហើយសូមឲ្យអ្នកទាំងពីរនេះចេះយោគយល់គ្នាហើយចេះដឹងគុណឪពុកម្ដាយទាំងសងខាងគ្រប់គ្រប់គ្នាសូមឲ្យមានសិរីសួស្តីកើតមានដល់អ្នកគ្រប់គ្រប់គ្នាចាប់ពីពេលនេះតទៅ អើប្រឹងខ្លាំងអើហឹបទៀតអើអើ កើតហើយកើតហើយ ឥឡូវលើកដៃសំពះ3ដងឥឡូវលើកទៀននេះឡើងអើកាន់ទាំងពីរអ្នកទៅកាន់ឲ្យជាប់ណា កូនស្រីបែរទៅខាងនោះទៅអើកូនប្រុសតោងស្បែកនេះទៅ យាងតាមអូនស្រីចុងចូលទៅក្នុងអើយទៅក្នុងអើយ ហាអេហាអើយទៅក្នុងអើយហូលប្រែក្នុង ក្មួយស្រីរបស់បងគួរឲ្យស្រឡាញ់ណាស់ហើយថែមតែមានសុខភាពល្អទៀតផង តាបងមានទូរស័ព្ទតបងរដ្ឋាដែរទេ អឺបងទូរស័ព្ទទៅដែរប៉ុន្តែអត់មាននរណាលើកសោះមិនដឹងថាលោករដ្ឋាគាត់រវល់ទៅណាទេ មនុស្សគេគឺអញ្ចឹងឯងយើងមិនអាចសង្ឃឹមលើគេបានទេ ប៉ុន្តែទោះជាយ៉ាងណាក៏គេបានផ្ញើប្រាក់កាក់ខ្លះដែរសម្រាប់មកជួយពួកយើងនោះ អញ្ចឹងបងញ៉ាំអីហើយនៅ អឺ អាឡូជម្រាបសួរលោករដ្ឋា អាឡូអ្នកណាហ្នឹងខ្ញុំឈ្មោះចនខ្ញុំចង់ជួបលោករដ្ឋាអូគឺបងរដ្ឋាគាត់ជួលបន្ទប់ទឹកបាត់ហើយមានការអីអាចផ្ដាំតាមខ្ញុំបានអ្នកនាងគឺខ្ញុំគឺជាប្រពន្ធរបស់គាត់អញ្ចឹងមិនអីទេចាំពេលក្រោយខ្ញុំទូរស័ព្ទទៅម្ដងទៀតលោករដ្ឋាក៏ចូលបន្ទប់ទឹកបាត់ទៅហើយហើយចាស់អ្នកណាគេលើកទូរស័ព្ទនោះគឺគឺអូគឺមករបស់គាត់នឹងណាលើកទូរស័ព្ទប្រាប់ថាលោករដ្ឋាចូលបន្ទប់ទឹកបាត់ទៅហើយមិនអីទេចាំបងខលទៅគាត់ម្ដងទៀតនៅពេលក្រោយក៏បានណារិនអូនរកឈ្មោះដាក់ឲ្យក្មួយបងហើយនៅអូគឺនៅទេបងបើអញ្ចឹងគួរទុកឲ្យលោករដ្ឋាដាក់ឈ្មោះឲ្យក្មួយរបស់បងតាពីចុះខ្ញុំគឺជាម្ដាយរបស់គេខ្ញុំគិតថាខ្ញុំត្រូវតែដាក់ឈ្មោះឲ្យកូនខ្លួនឯងបើអញ្ចឹងពួកគេគួរតែមានឈ្មោះអ្វីទៅណោះអូនថាទៅមើលបងអាទុកពេលឲ្យខ្ញុំគិតបន្តិចសិនទៅបងកុំតន់តក់កុហលពេកបានទេបានបើអញ្ចឹងតាំងសម្រួលចុះគួរឲ្យស្រឡាញ់មែនអូខ្ញុំនឹកឃើញដាក់ឈ្មោះហើយនាងបងដាក់ឈ្មោះថាថានិកានិកាអូឈ្មោះនេះព្រោះណាស់ហើយចុះមួយទៀតគឺឈ្មោះណារ៉ាណារ៉ាណារ៉ាជួននឹងឈ្មោះរបស់អូនណារិនតែម្ដងអូនពិតជាប្រកែរកឈ្មោះដាក់កូនមែនបងពេញចិត្តឈ្មោះទាំងពីរនេះណាហើយបងសង្ឃឹមថាលោករដ្ឋាក៏ពេញចិត្តឈ្មោះដែលអូនដាក់ឲ្យនេះដែរហើយបើតែគេប្រហែលជាមិនរវល់ជាមួយពួកយើងទៀតទេអូនកុំនិយាយចឹងអីលោករដ្ឋាគាត់មិនបោះបង់ពួកយើងនោះទេគាត់ស្រឡាញ់កូនគាត់ខ្លាំងណាស់ណារិនអូនកុំពិបាកចិត្តពេកអូនសម្រាប់សិនទៅណាហើយតួឲ្យបងគឺជាអ្នកមើលថែក្មួយពីរអ្នកនេះចុះពួកគេស្លូតណាស់គេមិនយំទេថ្ងៃក្រោយពិបាកវេទនាហើយរ៉ាប់រងទុក្ខលំបាកតែម្នាក់ឯងហើយប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយអូននឹងខិតខំរកស៊ីចិញ្ចឹមបីបាច់ថែរក្សាពួកឯងឲ្យធំដឹងក្តីជាមិនខានសង្ឃឹមថាប៉ារបស់ក្មួយមិនបណ្ដោយឲ្យគ្រួសារយើងស្លាប់នោះទេនីកាណារ៉ាអូនស្រឡាញ់ក្មួយហើយអូនក៏អាណិតក្មួយណាស់ដែរមិនគួរណាស់ពួកក្មួយកើតមកមិនបានប្រមាណផងបែរជាគ្មានឪពុកនៅក្បែរនោះទេខ្ញុំពឺអួលងំម្លែងទេតងមួយផ្កាពីបែងចែកមិនចេញបងស្របនឡាកូឡាមុនដៃខ្ញុំពឺអួលងំម្លែងទេតងមួយផ្កាពីបែងចែកមិនចេញបងស្រឡាញ់តែបងចាញ់ពឺស្នេហ៍បងបានយកលុយ200ដុល្លារដើម្បីឲ្យអូនទុកប្រើប្រាស់គ្រាន់តែទិញទៅដល់គោកូនយើងបានណារិនអូនទទួលទៅ លោករដ្ឋាអញ្ជើញមកដល់យូរហើយហ៎ អូខ្ញុំទើបតែមកដល់អំបញ្ញមិញនេះទេចនទើបតែមកពីចំការខាងក្រោយហ៎ គឺអត់ទេគឺខ្ញុំទើបតែមកពីដាំទឹកឲ្យណារិន